ប្រាំថ្ងៃហ្នឹងវាបត់ព្រួយយើងទៅកាហ្វេយើងទៅអត់? អូមានអីយើងខានជួបគ្នាយូរហើយយើងអាចជួបគ្នាម្ដងក៏បានដែរ។ Okay, Hello friend. Hello. មកដល់យូរនៅ? ទៅមកដល់មិនដែរហ្នឹងអូអញ្ចឹងយើងដូចជាដឹងថាពួកអញតែបីណាកំពុងសិក្សានៅសាកលវិទ្យាល័យ IIC តាមមែនអត់? ហ្នឹងហើយគ្នាកំពុងរៀននៅ IIC តហើយឥឡូវគ្នាកំពុងសិក្សាវគ្គកុំព្យូទ័រការិយាល័យ free ដែលស្លាប់ដល់ឲ្យហើយគេជិតចូលមហាវិទ្យាល័យណា។ អូតាមយើងដឹងព័ត៌មានខ្លះខ្លះសាកលវិទ្យាល័យ IIC ហ្នឹងមានការសិក្សានៅក្នុងប្រទេសហើយនឹងបញ្ជូនសិស្សានុសិស្សទៅសិក្សានៅក្រៅប្រទេសទៅតាមមែនអត់? អូហ្នឹងហើយអញថ្ងៃមុនគ្នាបានទៅបង់លុយនៅសាលាគឺគ្នាបានទទួលព័ត៌មានពីនិស្សិតថាបញ្ជូននិស្សិតស្រុកខ្មែរយើងទៅសិក្សានៅតៃវ៉ាន់ទៀតហ្មង។ អូយើងទៅចប់ទី12ថ្មីថ្មីដែរហ្នឹងហើយយើងឃើញអញតែ3នាក់កំពុងសិក្សានៅសាកលវិទ្យាល័យ IIC អញ្ចឹងយើងមានចំណាប់អារម្មណ៍ចង់សិក្សានៅសាកលវិទ្យាល័យហ្នឹងដែរតើពួកឯងអាចនាំយើងទៅសាកសួរព័ត៌មានបានអត់នៅថ្ងៃស្អែក? អត់អី friend ចាំឲ្យស្អែកខ្ញុំគ្នាជូនឯងទៅ។ អូអញ្ចឹងចាំជួបគ្នាថ្ងៃស្អែក។ Okay. បងប្អូននិស្សិតទាំងអស់គ្នាកំពុងស្វែងរកសាកលវិទ្យាល័យដែលគាត់មានទេកុំរងចាំយូរអីសាកលវិទ្យាល័យ IIC ចាប់ផ្ដើមចូលរៀនថ្នាក់មូលដ្ឋាននៅខែមីនាឆ្នាំ2026ខាងមុខនេះហើយចុះឈ្មោះចូលរៀនឥឡូវនេះនឹងទទួលបានការបញ្ចុះតម្លៃពិសេសទៅតាមនិទេសនិងមានជំនាញជាច្រើនសម្រាប់បងប្អូននិស្សិតទាំងអស់គ្នាធ្វើការជ្រើសរើសនិងអាចជ្រើសរើសវេនសិក្សាតាមរយៈថ្នាក់ផ្ទាល់និងថ្នាក់អនឡាញបានផងដែរសម្រាប់បងប្អូនសិស្សានុសិស្សនិស្សិតដែលមានបំណងចង់បន្តការសិក្សានៅតៃវ៉ាន់ក៏អាចបញ្ចុះឈ្មោះឥឡូវនេះបានផងដែរសាលាកំពុងតែទទួលចុះឈ្មោះចូលរៀនថ្នាក់បរិញ្ញាបត្រទៅលើជំនាញដែលសម្បូរទីផ្សារការងារនាពេលបច្ចុប្បន្នព័ត៌មានបន្ថែមទាំងក្នុងប្រទេសនិងក្រៅប្រទេសអាចទំនាក់ទំនងទៅកាន់ការិយាល័យផ្ដល់ព័ត៌មានតាមរយៈលេខទូរស័ព្ទនិង Facebook Page សាកលវិទ្យាល័យ IIC សូមអរគុណ។